្នុងឱកាសជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី5ខែមិថុនាឆ្នាំ2024លោកជំទាវមីលេណាការីដាតសាឌីវ៉ាពីត្រាអគ្គរដ្ឋទូតសាធារណរដ្ឋគុយបាប្រចាំកម្ពុជាបានរាយការណ៍ជូនថាសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាត្រូវបានប្រជាជនគុយបាគោរពស្រឡាញ់រាប់អានហើយទំនាក់ទំនងរវាងប្រទេសយើងទាំងពីរគឺមានភាពរឹងមាំលោកជំទាវបានបញ្ជាក់ទៀតថានៅក្នុងដំណើរទស្សនកិច្ចផ្លូវការចុងក្រោយរបស់សម្ដេចតេជោទៅកាន់ទីក្រុងហាឡាវ៉ានកាលពីខែកញ្ញាឆ្នាំ2022កន្លងទៅគឺភាគីទាំងពីរបានចុះហត្ថលេខាលើអនុស្សរណៈយោគយល់និងកិច្ចព្រមព្រៀងមួយចំនួនហើយលោកជំទាវឯកអគ្គរដ្ឋទូតបានសន្យានិងខិតខំប្រឹងប្រែងតាមដាននិងអនុវត្តកិច្ចព្រមព្រៀងនិងអនុស្សរណៈទាំងនោះប្រកបដោយផ្លែផ្កាលោកជំទាវឯកអគ្គរដ្ឋទូតបានអបអរសាទរចំពោះសម្ដេចតេជោដែលត្រូវបានតែងតាំងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងបានពំនាំនៃការផ្ដាំផ្ញើសុសុទុកពីសំណាក់ប្រធានតបតីប្រធានរដ្ឋសភានិងនាយករដ្ឋមន្ត្រីគុយបាជូនចំពោះសម្ដេចតេជោផងដែរជាមួយគ្នានេះដែរលោកជំទាវឯកអគ្គរដ្ឋទូតបានថ្លែងពីការស្ញប់ស្ញែងនិងក៏សរសើរចំពោះកម្ពុជាដែលទទួលបានជោគជ័យនៅក្នុងបញ្ហាសន្តិសុខស្បៀងនិងមានការអភិវឌ្ឍកម្រិតខ្ពស់ហើយប្រទេសគុយបាក៏ចង់រៀនសូត្រពីកម្ពុជាផងដែរលោកជំទាវបានចាត់ទុកថានេះមានសារៈសំខាន់ណាស់នៃទំនាក់ទំនងរវាងប្រទេសទាំងពីរគឺគម្រោងផលិតស្រូវដែលបានចាប់ផ្ដើមដោយគណៈប្រតិភូកម្ពុជាបានធ្វើទស្សនកិច្ចទៅកាន់ប្រទេសគុយបាហើយអនុរដ្ឋមន្ត្រីកសិកម្មរបស់គុយបាក៏បានមកបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីជំរុញវិស័យផលិតស្រូវនៅក្នុងប្រទេសគុយបាផងដែរលោកជំទាវបានបន្តថាគុយបាមានបច្ចេកវិទ្យាផ្នែកសុខាភិបាលនិងមានគោលបំណងចែករំលែកដល់កម្ពុជាដូច្នេះប្រទេសយើងទាំងពីរគួរតែមានអនុស្សរណៈយោគយល់គ្នាទៅលើវិស័យសុខាភិបាលនិងវិស័យផ្សេងៗទៀតដូចជាវប្បធម៌ជាដើមជាកិច្ចឆ្លើយតបសម្ដេចតេជោប្រធានព្រឹទ្ធសភាបានថ្លែងអំណរគុណចំពោះលោកជំទាវដែលបានពំនាំក្នុងការផ្ដំផ្ញើសុសុខទុកនិងការជូនពរពីប្រធានតបតីប្រធានសភានិងនាយករដ្ឋមន្ត្រីគុយបាជូនចំពោះសម្ដេចព្រមទាំងបានរំលឹកអំពីទំនាក់ទំនងយូរអង្វែងរវាងប្រទេសទាំងពីរចាប់តាំងពីបានឯករាជ្យរៀងៗខ្លួនមកនៅឆ្នាំ1979សាធារណរដ្ឋគុយបាបានទទួលស្គាល់សាធារណរដ្ឋប្រជាមិត្តកម្ពុជាហើយបានផ្ដល់ជំនួយនិងការជួយដោះស្រាយបញ្ហាផ្សេងៗនៅលើឆាកអន្តរជាតិទៀតផងសម្ដេចតេជោបានរំលឹកអំពីអនុស្សាវរីយ៍ដែលមានការជ្រោមជ្រែងជួយពីសំណាក់ឯកឧត្តមប្រធានធិបតី Fidel Castroនៅក្នុងការធ្វើឲ្យអាសនៈរបស់កម្ពុជានៅក្នុងចលនាមិនចូលប៉ះសម្ពន្ធនៅទំនេរគណៈពេលនោះខ្មែរក្រហមកាន់កាប់អាសនៈកម្ពុជានៅក្នុងអង្គការសហប្រជាជាតិជាងនេះទៀតសម្ដេចក៏បានរំលឹកអំពីអនុស្សាវរីយ៍ដំណើរទស្សនកិច្ចនៅសាធារណរដ្ឋគុយបាជាពិសេសទស្សនកិច្ចនាឆ្នាំ1999 2000និង2022កន្លងមកនេះដែលសម្ដេចបានធ្វើការចរចានិងពិភាក្សាយ៉ាងល្អិតល្អន់ស្ដីពីការជំរុញទំនាក់ទំនងទ្វេភាគីនិងសភាពការផ្លាស់ប្ដូរនៅលើពិភពលោកជាមួយនឹងថ្នាក់ដឹកនាំកំពូលរបស់សាធារណរដ្ឋគុយបាតាក់ទងនឹងទំនាក់ទំនងទ្វេភាគីសម្ដេចតេជោប្រធានព្រឹទ្ធសភាបានចាក់ថាយើងមានកិច្ចព្រមព្រៀងនិងអនុស្សរណៈជាច្រើនសម្រាប់កិច្ចសហប្រតិបត្តិការរបស់យើងដូច្នេះយើងត្រូវជំរុញអនុវត្តរាល់កិច្ចព្រមព្រៀងនិងអនុស្សរណៈដែលមានស្រាប់និងស្វែងរកអ្វីដែលអាចធ្វើបានបន្ថែមទៀតដោយសារប្រទេសយើងទាំងពីរមានសក្តានុពលច្រើន
សម្ដេចបានបញ្ជាក់អំពីគម្រោងជួយសាធារណរដ្ឋគុយបាក្នុងការផលិតស្រូវដើម្បីកាត់បន្ថយការនាំចូលហើយទន្ទឹមនឹងនោះសម្ដេចដេជោមានបំណងជំរុញការនាំចេញនិងនាំចូលនៅផលិតផលទៅវិញទៅមកទន្ទឹមនឹងនេះដែរសម្ដេចតេជោប្រធានប្រសិទ្ធិបានផ្ដល់ជាអនុសាសន៍ដូចខាងក្រោមទី1វិស័យកសិកម្មជាពិសេសការផលិតស្រូវកម្ពុជាមានបទពិសោធន៍ក្នុងការផលិតស្រូវដោយប្រើរយៈពេលខ្លីប្រើទឹកតិចដែលអាចជួយដល់គុយបាជំនះការលំបាកក្នុងពេលដែលប្រទេសគុយបាកំពុងតែទទួលរងនឹងការហុំព័ទ្ធគុយបាអាចយកបច្ចេកទេសផលិតស្រូវកម្ពុជាដើម្បីយកទៅអនុវត្តជាក់ស្ដែងនៅក្នុងប្រទេសគុយបាពីព្រោះថាសប្តាហ៍នេះគុយបាកំពុងមានបញ្ហាខ្វះខាតស្បៀងដែលជាបញ្ហាសំខាន់ត្រូវយកចិត្តទុកដាក់ដោះស្រាយទី2ពាក់ព័ន្ធនឹងវិស័យវិជ្ជសាស្ត្រសម្ដេចតេជោបានថ្លែងអំណរគុណដល់រដ្ឋាភិបាលគុយបាដែលបានផ្ដល់ការគាំទ្រនិងជួយដល់កម្ពុជាក្នុងពេលដ៏លំបាកជាពិសេសនៅពេលដែលកម្ពុជាទើបតែរួចផុតពីរបបប៉ុលពតកម្ពុជាបានបញ្ជូននិស្សិតជាច្រើនទៅសិក្សានៅប្រទេសគុយបាដោយគុយបាមានបច្ចេកវិទ្យាវិជ្ជសាស្ត្រសិក្សានិងផលិតវ៉ាក់សាំងដូចនេះសម្ដេចតេជោបានផ្ដល់អនុសាសន៍ឲ្យលោកជំទាវឯកអគ្គរដ្ឋទូតបន្តធ្វើការជាមួយក្រសួងសុខាភិបាលកម្ពុជាជាចុងក្រោយសម្ដេចតេជោប្រធានប្រសិទ្ធិបានស្នើឲ្យលោកជំទាវឯកអគ្គរដ្ឋទូតសាធារណរដ្ឋគុយបាពំនាំនឹងការផ្ដាំផ្ញើសុសុទុកនិងពរជ័យរបស់សម្ដេចជួនចំពោះប្រធាននាយធិបតីនាយករដ្ឋមន្ត្រីនិងប្រធានសភាសាធារណរដ្ឋគុយបាផងដែរទរតេសនិកជនជាទីគោរពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតសាធារណរដ្ឋឥណ្ឌូនេស៊ីប្រចាំកម្ពុជាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារក្នុងឱកាសដែលត្រូវបានអនុញ្ញាតឲ្យចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី5ខែមិថុនាឆ្នាំ2024ឯកឧត្តមសាន់តូដាមូស៊ូម៉ាតូឯកអគ្គរដ្ឋទូតសាធារណរដ្ឋឥណ្ឌូនេស៊ីប្រចាំព្រះរាជាណាចក្រកម្ពុជាបានថ្លែងអំណរគុណចំពោះសម្ដេចតេជោដែលបានផ្ដល់ឱកាសឲ្យឯកឧត្តមបាននាំសហការីចូលជួបសម្ដែងការគួសមឯកឧត្តមឯកអគ្គរដ្ឋទូតក៏បានអបអរសាទរចំពោះសម្ដេចតេជោដែលត្រូវបានជ្រើសតាំងជាប្រធានប្រសិទ្ធិហើយឯកឧត្តមសង្ឃឹមថាក្នុងឋានៈជាប្រធានប្រសិទ្ធិសម្ដេចនឹងបន្តទំនាក់ទំនងល្អរវាងប្រជាជននិងស្ថាប័នប្រសិទ្ធិកម្ពុជាជាមួយនឹងឥណ្ឌូនេស៊ីឲ្យកាន់តែមានការរីកចម្រើនថែមទៀតឯកឧត្តមបានរំលឹកឡើងថាសម្ដេចតេជោគឺជាមិត្តល្អជាមិត្តពិតប្រាកដរបស់ប្រទេសឥណ្ឌូនេស៊ីដែលសម្ដេចបានរួមចំណែកក្នុងទំនាក់ទំនងជាប្រវត្តិសាស្ត្រជាពិសេសក្នុងកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌអាស៊ានអាចារ្យក៏បានអបអរសាទរផងដែរចំពោះជោគជ័យរបស់កម្ពុជាក្នុងឋានៈជាប្រធានអាស៊ានកាលពីឆ្នាំ2022ហើយដែលឥណ្ឌូនេស៊ីបានបន្តការងារជាប្រធានអាស៊ានដោយកសាងលើសមិទ្ធផលរបស់កម្ពុជានៅឆ្នាំ2023អាចារ្យឯកអគ្គរដ្ឋទូតក៏បាននាំនៅការផ្ដាំផ្ញើសុសុទុកពីអាចារ្យប្រធានាធិបតី Yoko Widodo និងអាចារ្យ Prabowo Subinto ប្រធានាធិបតីជាប់ឆ្នោតដែលនឹងចូលកាន់តំណែងនៅខែតុលាខាងមុខនេះក្នុងឋានៈជាឯកអគ្គរដ្ឋទូតសាធារណរដ្ឋឥណ្ឌូនេស៊ីប្រចាំកម្ពុជាអាចារ្យបានប្រាជ្ញាខិតខំពង្រឹង
នៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការកម្ពុជាឥណ្ឌូនេស៊ីឲ្យកាន់តែរីកចម្រើនរឿងមួយថែមទៀតជាពិសេសការតភ្ជាប់រវាងប្រជាជននិងប្រជាជនហើយនិងការលើកកម្ពស់សេវាដល់ប្រជាជនឥណ្ឌូនេស៊ីដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាអាយដមក៏បានលើកអំពីសក្តានុពលក្នុងវិស័យកសិកម្មដែលនៅឆ្នាំ2023កន្លងទៅប្រទេសឥណ្ឌូនេស៊ីបានចាប់ផ្ដើមនាំចូលស្រូវអង្ករពីប្រទេសកម្ពុជាហើយនឹងការចាប់អារម្មណ៍លើការវិនិយោគផលិតស្រូវនៅកម្ពុជាតែម្ដងនៅក្នុងវិស័យពាណិជ្ជកម្មអាយដមឯកអគ្គរដ្ឋទូតបានពិនិត្យឃើញថាបច្ចុប្បន្នទំហំនៃការផ្លាស់ប្ដូរពាណិជ្ជកម្មកម្ពុជាឥណ្ឌូនេស៊ីមានប្រហែល $1,000,000,000ហើយមិនទាន់ប្រើអស់សក្តានុពលនៅឡើយទេកម្ពុជាគឺជាដៃគូដ៏រឹងមាំហើយមានសក្តានុពលច្រើនទៀតដែលអាចជំរុញឲ្យទំហំពាណិជ្ជកម្មបានលើសជាងនេះទៅទៀតអាយដមក៏បានជម្រាបជូនសម្ដេចតេជោផងដែរថាស្ថានទូតឥណ្ឌូនេស៊ីនឹងរៀបចំពិព័រណ៍សុខាភិបាលនៅទីក្រុងព្រះសីហនុនៅចុងឆ្នាំនេះដើម្បីបង្ហាញអំពីផលិតផលក្នុងវិស័យសុខាភិបាលជូនចំពោះភាគីកម្ពុជាអាយដមឯកអគ្គរដ្ឋទូតក៏ចាប់អារម្មណ៍ទៅលើកិច្ចសហការក្នុងវិស័យដឹកជញ្ជូនជាពិសេសលើវិស័យផ្លូវដែកផងដែរជាកិច្ចឆ្លើយតបសម្ដេចតេជោបានគូសបញ្ជាក់ថារាជរដ្ឋាភិបាលថ្មីដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនឹងបន្តការងារជាមួយអាយដមឯកអគ្គរដ្ឋទូតក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យសម្ដេចក៏បានអបអរសាទរចំពោះជ័យជំនះនៃការបោះឆ្នោតជ្រើសរើសប្រធានធិបតីឥណ្ឌូនេស៊ីកន្លងទៅនេះដែលអាយដមប្រាបូវូស៊ូប៊ីនតូត្រូវចូលកាន់តំណែងជាប្រធានាធិបតីនៅខែតុលាខាងមុខសម្ដេចបានរំលឹកថាប្រទេសយើងទាំងពីរមានទំនាក់ទំនងយូរអង្វែងហើយពុំដែលមានបញ្ហាអ្វីជាមួយគ្នានោះទេសម្ដេចតេជោក៏បានរំលឹកផងដែរអំពីអនុស្សាវរីយ៍នៅក្នុងការធ្វើការងារជាមួយថ្នាក់ដឹកនាំឥណ្ឌូនេស៊ីក្នុងការនាំមកនូវសុខសន្តិភាពនិងដំណោះស្រាយចំពោះកម្ពុជាឥណ្ឌូនេស៊ីគឺតែងតែប្រឹងប្រែងជួយដោះស្រាយក្នុងឋានៈជាសហប្រធានសន្និសីទទីក្រុងប៉ារីសក៏បានរំលឹកអំពីកិច្ចប្រជុំស៊ីម1និងស៊ីម2នៅសាធារណរដ្ឋឥណ្ឌូនេស៊ីក្រោយមកសម្ដេចបានធ្វើការជាមួយនឹងប្រធានាធិបតីឥណ្ឌូនេស៊ីជាបន្តបន្ទាប់រហូតដល់អាយដមយូកូវីដូដូអស់រយៈពេល2អាណត្តិដើម្បីជាការតបស្នងនឹងគុណចំពោះឥណ្ឌូនេស៊ីកម្ពុជាបានរៀបចំឲ្យមានវិធី2ដែលបានដាក់ឈ្មោះថាវិធីស៊ូកាណូនិងវិធីអាលីអាឡាតាដែលជាឥស្រាជនឥណ្ឌូនេស៊ីបានរួមចំណែកជាមួយកម្ពុជាជាពិសេសគឺអាយដមអាលីអាឡាតាដែលបានជួយជ្រោមជ្រែងរកដំណោះស្រាយសន្តិភាពដល់ប្រទេសកម្ពុជាចំពោះកិច្ចសហប្រតិបត្តិការនិងវិនិយោគសម្ដេចតេជោប្រធានប្រសិទ្ធិបានផ្ដល់អនុសាសន៍ថាទី1គឺត្រូវចាប់យកវិស័យកសិកម្មជាស្នូលនាពេលខាងមុខនេះដោយកម្ពុជាមានសន្តិសុខស្បៀងដោយនៅសល់ស្រូវច្រើនហើយឥណ្ឌូនេស៊ីដែលមានប្រជាជនច្រើនត្រូវការស្បៀងកម្ពុជាអាចជាទីកន្លែងដែលអាចផ្គត់ផ្គង់ស្បៀងប្រកបដោយស្ថិរភាពហើយសម្ដេចតេជោបានជំរុញឲ្យឥណ្ឌូនេស៊ីពិចារណាក្នុងការវិនិយោគដោយផ្ទាល់នៅប្រទេសកម្ពុជាតែម្ដងគឺការរៀបចំប្រព័ន្ធផលិតស្តុកទុកកិនហើយអាចវេចខ្ចប់ដើម្បីនាំចេញទៅកាន់ឥណ្ឌូនេស៊ីឬបណ្ដាប្រទេសផ្សេងៗទៀតការវិនិយោគដោយត្រង់នេះនឹងមានផលប្រយោជន៍បំពេញឲ្យគ្នាទៅវិញទៅមកអាចជួយឲ្យកសិកម្មកម្ពុជាមានទីផ្សារហើយសាធារណរដ្ឋឥណ្ឌូនេស៊ីមានប្រភពធានានៅសន្តិសុខស្បៀងរយៈពេលយូរអង្វែងទី2តកតងនឹងវិស័យពាណិជ្ជកម្មសម្ដេចតេជោសង្កេតឃើញថាមានទំហំកើនឡើងតែមិនទាន់អស់សក្តានុពលដែលប្រទេសទាំងពីរមាននៅឡើយ
ភាគីទាំងពីរត្រូវតែពិនិត្យមើលអ្វីដែលអាចជំរុញកំណើនពាណិជ្ជកម្មឲ្យបានច្រើនថែមទៀតដែលជាការបំពេញឲ្យគ្នាទៅវិញទៅមកព្រោះថាយើងមានកិច្ចព្រមព្រៀងមួយចំនួនដូចជាក្នុងក្របខ័ណ្ឌ AFTA និង RCEP ជាដើមទី3តាក់ទងនឹងវិស័យសុខាភិបាលសម្ដេចតេជោប្រធានប្រសិទ្ធិបានណែនាំឲ្យឯកឧត្តមឯកអគ្គរដ្ឋទូតធ្វើការជាមួយនឹងក្រសួងសុខាភិបាលកម្ពុជាជាមួយគ្នានេះសម្ដេចតេជោក៏បានកោតសរសើរនិងមានការចាប់អារម្មណ៍ទៅលើការរីកចម្រើននៅវិស័យបច្ចេកវិទ្យារបស់ឥណ្ឌូនេស៊ីផងដែរជាចុងបញ្ចប់សម្ដេចតេជោប្រធានប្រសិទ្ធិបានស្នើដល់ឯកឧត្តមឯកអគ្គរដ្ឋទូតឥណ្ឌូនេស៊ីពំនាំនឹងការផ្ដំផ្ញើសុសុខទុករបស់សម្ដេចជួនចំពោះឯកឧត្តមប្រធានាធិបតីសាធារណរដ្ឋឥណ្ឌូនេស៊ីយូកូវីដូដូនិងប្រធានាធិបតីជាប់ឆ្នោតឯកឧត្តមប្រាបូវូស៊ូប៊ីនតូផងដែរឯកឧត្តមឯកអគ្គរដ្ឋទូតឥណ្ឌូនេស៊ីបានគោរពជូនពរសម្ដេចតេជោប្រធានប្រសិទ្ធិនិងក្រុមគ្រួសារសូមមានសុខភាពល្អហើយឯកឧត្តមបានសន្យាថានឹងខិតខំពង្រឹងនៅចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងឥណ្ឌូនេស៊ីនិងកម្ពុជាឲ្យកាន់តែរឹងមាំថែមទៀតត្រតេសនិកជនជាទីគោរពឯកឧត្តមអុចបូរិតអញ្ជើញជាអធិបតីក្នុងពិធីចុះអនុស្សរណៈយោគយល់គ្នារវាងគណៈកម្មការទី10ប្រសិទ្ធិជាមួយមូលនិធិចៃរំលែកសង្គ្រោះជីវិតសកលកូរ៉េឯកឧត្តមអុចបូរិតអនុប្រធានទី2ប្រតិសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកគីមចុងណាមប្រធានអង្គការមូលនិធិចៃរំលែកសង្គ្រោះជីវិតសកល Global Life Sharing នៃសាធារណរដ្ឋកូរ៉េនិងសមាជិកគណៈប្រតិភូចូលជួបសម្ដែងការគួរសមនៅវិមានព្រឹទ្ធសភាតាំងនាមឲ្យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាឯកឧត្តមអនុប្រធានទី2ព្រឹទ្ធសភាបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះគណៈប្រតិភូនៃមូលនិធិចែករំលែកសង្គ្រោះជីវិតសកលដែលបានអញ្ជើញមកបំពេញបេសកកម្មការងារជាថ្មីម្ដងទៀតនៅកម្ពុជានិងបានវិតម្លៃខ្ពស់ចំពោះជំនួយមនុស្សធម៌ដល់ថ្លៃថ្លាដែលមូលនិធិ Global Life Sharing បានផ្ដល់និងមានគម្រោងបន្តផ្ដល់ដល់កម្ពុជាសម្ដៅរួមចំណែកដល់ការអភិវឌ្ឍក្នុងវិស័យសុខាភិបាលសុខុមាលភាពប្រជាជននិងសិក្សាធិការឯកឧត្តមអនុប្រធានទី2ប្រតិភូបានរំលឹកអំពីការភ្ជាប់ទំនាក់ទំនងការទូតឡើងវិញរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋកូរ៉េនៅឆ្នាំ1997ដែលជាកំណត់ព្រឹត្តិការណ៍ដ៏ខ្ពង់ខ្ពស់និងប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែននិងអតីតប្រធានាធិបតីនៃសាធារណរដ្ឋកូរ៉េឯកឧត្តមគីមយ៉ុងសាំដែលចាប់តាំងពីពេលនោះមកទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើររវាងប្រទេសទាំងពីរមានការរីកចម្រើនលើគ្រប់វិស័យគួរឲ្យកត់សម្គាល់ជាមួយគ្នានេះនៅក្នុងក្របខ័ណ្ឌនៃការអនុវត្តការទូតសភាដែលជាអតិភិបរបស់ព្រឹទ្ធសភានីតិកាលទី5ដែលបានដាក់ចេញដោយសម្ដេចតេជោប្រធានព្រឹទ្ធសភាឯកឧត្តមអនុប្រធានទី2បានគូបញ្ជាក់អំពីសារៈសំខាន់នៃការបង្កើតក្រមមិត្តភាពព្រឹទ្ធសភាកម្ពុជាជាមួយរដ្ឋសភានៃសាធារណរដ្ឋកូរ៉េដែលមានឯកឧត្តមមុំប៊ុននៀងជាប្រធានសម្ដៅពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងស្ថាប័ននីតិបញ្ញត្តិប្រទេសទាំងពីរដើម្បីរួមចំណែកដល់ការរក្សាសន្តិភាពសន្តិសុខនិងការអភិវឌ្ឍនៅក្នុងឱកាសនោះគីមចុងណាមនឹងគណៈប្រតិភូបានធ្វើការវិដំឡៃខ្ពស់ចំពោះការអភិវឌ្ឍលើគ្រប់វិស័យនិងមានការរីកចម្រើនយ៉ាងឆាប់រហ័សនៅកម្ពុជាព្រមទាំងបានចាត់ទុកកម្ពុជាជាប្រទេសដែលមានភាពរីកលូតលាស់លឿនជាងគេបំផុតនៅអាស៊ីអាគ្នេយ៍គណៈប្រតិភូមូលនិធិក៏បានសម្ដែងការអរគុណជាពិសេសដល់សម្ដេចតេជោប្រធានព្រឹទ្ធសភានិងថ្នាក់ដឹកនាំព្រឹទ្ធសភាព្រមទាំងរាជរដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានដែលតែងតែបានផ្ដល់នូវការគាំទ្រ
និងកិច្ចសហការល្អដើម្បីភាពជោគជ័យក្នុងបេសកកម្មរបស់មូលនិធិ Global Life Sharing នៅកម្ពុជាបន្ទាប់ពីការជួបសំណាងការគួសមពិធីចុះហត្ថលេខាលើអនុស្សរណៈស្ដីពីការផ្ដល់ជំនួយមនុស្សធម៌ដល់ប្រជាជនកម្ពុជាតាមរយៈព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានប្រព្រឹត្តទៅក្រោមអធិបតីភាពរបស់ឯកឧត្តមអ៊ុចបូរិតអនុប្រធានទី2ព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាយោងតាមស្មារតីនៃអនុស្សរណៈនេះអង្គការមូលនិធិចែករំលែកសង្គ្រោះជីវិតសកលនឹងផ្ដល់ជំនួយមនុស្សធម៌ដល់ខេត្តកណ្ដាលខេត្តសៀមរាបខេត្តកំពង់ស្ពឺនិងខេត្តកំពង់ចាមដោយក្នុងមួយខេត្តទទួលបានចំនួនមនុស្សធម៌គិតជាទឹកប្រាក់ចំនួន5លានដុល្លារអាមេរិកក្នុងរយៈពេល5ឆ្នាំរីឯព័ត៌មានជាបន្តទៅនេះផងដែរសម្ដេចក្រឡាហោមសាខេងប្រារព្ធពិធីបុណ្យខួប9ឆ្នាំនិង15ឆ្នាំអតីតកសោជួបវិញ្ញាណខណ្ឌសម្ដេចមហាធម្មពោធិសាជាស៊ីមនិងលោកចំទាវញ៉ែមសឿនជាស៊ីមគិតមកដល់ឆ្នាំ2024នេះគឺមានរយៈពេល9ឆ្នាំហើយនៃការចូលមរណភាពរបស់សម្ដេចអគ្គមហាធម្មពោធិសាជាស៊ីមអតីតប្រធានគណៈបកប្រជាជនកម្ពុជានិងជាអតីតប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាហើយក៏ជារយៈពេល15ឆ្នាំផងដែរនៃការចូលមរណភាពរបស់លោកជំទាវញ៉ែមសឿនជាស៊ីមដើម្បីសម្ដែងនូវការគោរពចំពោះគុណូបការៈដ៏ថ្លៃថ្លារបស់មាតាបិតាដែលបានធ្វើមរណកាលទៅកាន់ប្រាក់លោកខាងមុខហើយនោះនៅព្រឹកថ្ងៃពុធ14រោចខែពិសាខឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី5ខែមិថុនាឆ្នាំ2024សម្ដេចក្លាហោមសខេងឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងលោកជំទាវញ៉ែមសខនសខេងនិងក្រុមគ្រួសារឯកឧត្តមជាសមាធិរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងលោកជំទាវជាផលគុណព្រមទាំងឯកឧត្តមលោកជំទាវជាបត្រាបត្រីនិងចៅចៅរបស់សម្ដេចអគ្គមហាធម្មពោធិសាជាស៊ីមនិងលោកជំទាវបាននិមន្តសម្ដេចព្រះវណ្ណរតន៍កតេបណ្ឌិតនាយជ្រឹកសម្ដេចព្រះសង្ឃនាយករងទី2សម្ដេចព្រះឧត្តមវង្សាគតិបណ្ឌិតមុងរាសម្ដេចព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះឧត្តមចរិយាឈឹងបណ្ឌិតឈឹងប៊ុនឈាអនុប្រធានធរៈសភាសម្ដេចព្រះឧត្តមមនីជាសំអាងសមាជិកធរៈសភានិងជាព្រះមេគុណខេត្តកណ្ដាលនិងព្រះរាជគណៈចំនួន5អង្គទៀតសរុប9អង្គនិមន្តមកពី9វត្តសូត្រមន្តចម្រើនព្រះបរិត្តនិងវេផាត់ប្រគេនដើម្បីឧទ្ទិសមហាកុសលជូនចំពោះវិញ្ញាណខន្ធសម្ដេចអគ្គមហាធម្មពោធិសាជាស៊ីមដែលបានចូលមរណភាពគម្រប9ឆ្នាំនិងវិញ្ញាណខន្ធលោកជំទាវញ៉ែមសឿនជាស៊ីមដែលបានចូលមរណភាពអស់រយៈពេលគម្រប15ឆ្នាំដែលពិធីបុណ្យនេះប្រពៃធ្វើនៅវត្តមនីប្រសិទ្ធវង្សក្នុងសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញយាងនឹងអញ្ជើញចូលរួមក្នុងពិធីបុណ្យនេះដែរមានសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាសមាជិកាប្រសិទ្ធិសម្ដេចកតេសង្ឃហបណ្ឌិតម៉ែនសំអនឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រឯកឧត្តមសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវឯកឧត្តមហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈឯកឧត្តមសាយសំអាលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ឯកឧត្តមកើតរិទ្ធឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌ព្រមទាំងឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំនិងមន្ត្រីអ្នកមុខអ្នកការជាច្រើនរូបទៀត
កម្មវិធីបុណ្យបានប្រព្រឹត្តទៅតាមគន្លងប្រពៃណីព្រះពុទ្ធសាសនាដោយមានប្រពៃពិធីសូត្រមន្តសមាទានសីលតាមសិក្ខាបទដើម្បីរំលឹកដល់គុណបុណ្យព្រះរតនត្រ័យនិងព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងដែលព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធញ្ញាណនិងព្រះធម៌វិន័យដ៏វិសេសវិសាលបន្សល់ទុកឲ្យពុទ្ធបរិស័ទគ្រប់ជំនាន់គ្រប់ប្រតិបត្តិរហូតដល់ពេលបច្ចុប្បន្នឲ្យមុនយាងចូលព្រះនិព្វានព្រះអង្គទ្រង់ត្រាស់កំណត់សាសនារបស់តថាគតគឺគង់វង្សគ្រប់5000ព្រះវស្សាពុទ្ធវាទនិងព្រះធម៌វិន័យរបស់ព្រះអង្គគឺជាប្រទីបបំភ្លឺផ្លូវដល់មនុស្សលោកគ្រប់រូបប្រកាន់ខ្ជាប់នៅអំពើល្អអំពើជាកុសលលះបង់អំពើបាបអំពើជាអកុសលសាងនូវកុសលទានតម្កល់ទុកសម្រាប់អនាគតជាតិជាពិសេសនោះពុទ្ធបរិស័ទគ្រប់រូបត្រូវគោរពប្រតិបត្តិនិងដឹងគុណចំពោះបុព្វការីជនមានមេត្តាបិតាទាំងរូបលោកនៅមានអាយុសង្ខារក្តីឬមរណកាលទៅហើយក្តីដោយដែលសម្ដេចអាយដំលោកជំទាវលោកលោកស្រីជាបុត្រាបុត្រីនិងចៅចៅព្រមទាំងក្រុមគ្រួសារបាននឹងកំពុងប្រតិបត្តិទាំងពេលកន្លងមកនិងថ្ងៃនេះគឺបានបង្ហាញអំពីកតញ្ញូកតវេទិតាធម៌ដ៏ខ្ពង់ខ្ពស់បំផុតសម្រាប់ជាការតបស្នងសងគុណចំពោះមាតាបិតានិងបុព្វការីជនដែលបានចែកឋានទៅកាន់ប្រាក់លោកអានីខាងមុខយ៉ាងពិតប្រាកដលំដាប់អំពីសមាធិសិលចប់សពគ្រប់សម្ដេចក្លាហោមនិងលោកជំទាវអាចដំជាសមិទ្ធីនិងលោកជំទាវព្រមទាំងក្រុមប្រសាទទាំងអស់បានប្រគេនទេយ្យទានដល់សម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះមហាថេរនិងព្រះរាជគណៈទាំង9ព្រះអង្គប្រកបដោយសទ្ធាជ្រះថ្លាបំផុតជាមួយនឹងទេយ្យទាននិងគ្រឿងឧបភោគបរិភោគនេះដែរសម្ដេចក្លាហោមនិងលោកជំទាវអាចដំលោកជំទាវម្ចាស់បុណ្យបានប្រគេនទានចំណាំព្រះប្រសាដល់វត្តទាំង9ក្នុងនោះមានវត្តច័ន្ទបរិវង្សវត្តមនីប្រសិទ្ធិវង្សវត្តសវណ្ណវារីហៅប្រេតតែនវត្តមិមានដៃជះហៅស្រះចោវត្តឧណាឡោមវត្តលង្ការព្រះកុសមារាមវត្តវាលស្បូវវត្តកោះប្រាក់និងវត្តវង្គត់បរិយដោយក្នុងវត្តនីមួយៗទទួលបានទានព្រះប្រសាចំនួន1គូក្នុងឱកាសនេះដែរសម្ដេចព្រះរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីបាននាំយកព្រះរាជទ្រព្យសម្ដេចព្រះមហាក្សត្រីព្រះរាជរាជមាតាជាតិខ្មែរចំនួន10,000ដុល្លារអាមេរិកចូលរួមក្នុងកម្មវិធីបុណ្យនេះផងដែរមហាកុសលផលបុណ្យដែលកើតឡើងក្នុងថ្ងៃនេះព្រះសង្ឃគ្រប់ព្រះអង្គសូមឧទ្ទិសជូនចំពោះវិញ្ញាណក្ខន្ធសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមដែលបានធ្វើមរណកាលអរយៈពេល9ឆ្នាំកន្លងទៅនិងលោកជំទាវញ៉ែមសឿនជាស៊ីមដែលបានធ្វើមរណកាលអរយៈពេល15ឆ្នាំកន្លងទៅសូមឲ្យវិញ្ញាណក្ខន្ធអ្នកមានគុណទាំងទ្វេបានទៅកាន់ឋានបរមសុខជានិច្ចនិរន្តរ៍តរៀងទៅសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមគឺជាអ្នកនយោបាយវ័យចំណាស់លេចធ្លោមួយរូបនៅក្នុងប្រទេសកម្ពុជាសម្ដេចទទួលបានការគោរពស្រឡាញ់ពីប្រជាពលរដ្ឋជាទូទៅពីថ្នាក់ដឹកនាំជាតិនិងអន្តរជាតិនិងក្នុងប្រទេសនិងលើពិភពលោកសម្ដេចគឺជាឥស្សរជននយោបាយជាន់ខ្ពស់មួយរូបដែលបានចូលរួមដឹកនាំចលនាតស៊ូប្រឆាំងនឹងខ្មែរក្រហមហើយនាំមកនូវសុខសន្តិភាពដល់ប្រទេសកម្ពុជានាពេលបច្ចុប្បន្នសម្ដេចបានក្លាយជាប្រធានរដ្ឋសភាចាប់តាំងពីឆ្នាំ1981ដល់ឆ្នាំ1998ហើយបានក្លាយជាប្រធានព្រឹទ្ធសភាចាប់ពីឆ្នាំ1999រហូតដល់ឆ្នាំ2015សម្ដេចបានទទួលមរណភាពនៅថ្ងៃទី8ខែមិថុនាឆ្នាំ2015ក្នុងជំន ਮੀ យុ83ឆ្នាំដោយជរាពាធក្នុងកម្មវិធីនេះដែរម្ចាស់ផ្ដើមបុណ្យក៏បានប្រគេនចង្ហាន់និងទេយ្យទានព្រះសង្ឃចំនួន99អង្គនិងចែកអំណោយជូនចាស់សិលវន្តសិលបតីចំនួន100នាក់ផងដែរបងប្អូនថាអូនតាសូមបបអ្នកមកនៅខាងមុខរោងណាមក
បាទលើជួយជួយបាទមែនថានានិយាយជាជាប្រព័ន្ធព្រមលោកទាំង16ជាន់ប្រហែលបតីមហាព្រមនឹងស្មោះនៅយើងហើយយៈនឹងកន្តុបនឹងវាទាំងឡាយកម្មវិធីយុមួយក៏សំពោតតែមួយសេចក្តីសុខមួយកំឡុងមួយរមែងរីឯព័ត៌មានជាបន្តទីនេះផងដែរឯកឧត្តមបិណ្ឌត្រជ័យអនុញ្ញាតឲ្យទីប្រឹក្សាបច្ចេកទេសជាន់ខ្ពស់នៃអង្គការ Vital Strategy ចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនាយកស្ដីការក្រសួងផែនការព្រឹកថ្ងៃទី5ខែមិថុនាឆ្នាំ2024ឯកឧត្តមបិណ្ឌត្រជ័យរដ្ឋមន្ត្រីក្រសួងផែនការបានអនុញ្ញាតឲ្យលោក Luis Acas Renza Odas ទីប្រឹក្សាបច្ចេកទេសជាន់ខ្ពស់នៃអង្គការ Vital Strategiesចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារដើម្បីបង្កើននូវសក្តានុពលនៃកិច្ចសហការគ្នារវាងអង្គការ Vital Strategies និងក្រសួងផែនការជាពិសេសវិទ្យាស្ថានជាតិស្ថិតិជាលទ្ធផលនៃជំនួបអង្គការ Vital Strategies និងក្រសួងផែនការនឹងបន្តពង្រឹងនិងពង្រីកកិច្ចសហការគ្នាលើការវិភាគស៊ីជម្រៅពីលទ្ធផលនៃអង្កេតប្រជាសាស្ត្រនិងសុខភាពកម្ពុជាឆ្នាំ2021ដល់ឆ្នាំ2022ចំនួន3ប្រធានបទដែលពាក់ព័ន្ធទៅនឹងអត្រាមរណភាពមាតានិងទារកអំពើហិង្សាក្នុងគ្រួសារនិងលទ្ធភាពបង្កើតកូនជាមួយនឹងដំណើរការការអភិវឌ្ឍស្ថិតិអត្រានុគលដ្ឋានរួមទាំងការរៀបចំកម្មវិធីថ្នាក់ទិន្នន័យសុខាភិបាល Open Health Dataplatform ជាដើមផងដែរបន្ថែមពីលទ្ធផលខាងលើក្រៅពីកិច្ចសហការដែលមានស្រាប់សមាភិកទាំងពីរក៏មានទស្សនៈទីនរួមគ្នាលើការចងក្រងទិន្នន័យជាប្រព័ន្ធ Digital ដែលអង្គការ Vital Strategies បានកំពុងតែអនុវត្តសាឡបងនៅខេត្តមួយចំនួនរបស់ប្រទេសកម្ពុជាក៏ដូចជាបានធ្វើការសហការជាមួយក្រសួងស្ថាប័នមួយចំនួនរបស់រាជរដ្ឋាភិបាលដូចជាក្រសួងមហាផ្ទៃក្រសួងកិច្ចការនារីក្រសួងសុខាភិបាលដែលភាគីទាំងពីរសង្ឃឹមថានាពេលអនាគតអាចនឹងពង្រីកវិសាលភាពបន្ថែមទៀតលើការងារចងក្រងទិន្នន័យជាប្រព័ន្ធ Digital នេះក្នុងគោលបំណងធានាឲ្យបាននូវប្រភពទិន្នន័យមួយដែលសុក្រិតមានគុណភាពលឿនរហ័សនិងភាពអាចទុកចិត្តបានសម្រាប់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់និងភាគីពាក់ព័ន្ធធ្វើការសម្រេចចិត្តបានត្រឹមត្រូវសូមបញ្ជាក់ថានេះជាជំនួបលើកទី2រវាងសមាភិកទាំងពីរបន្ទាប់ពីបានធ្វើឡើងលើកទី1ក្នុងអំឡុងខែតុលាឆ្នាំ2023កន្លងទៅរីឯព័ត៌មានជាបន្តទៀតនេះផងដែរឯកឧត្តមកឹមគុណវឌ្ឍទទួលជួបពិភាក្សាការងារជាមួយប្រធានចាត់ការទូតក្រុមហ៊ុន Yunnan Media Group ប្រទេសចិនក្រុមហ៊ុន Yunnan Media Group ប្រទេសចិនបានថ្លែងអំណរគុណដល់ក្រសួងព័ត៌មានកម្ពុជាដែលបានគាំទ្រដល់កិច្ចសហប្រតិបត្តិការរយៈពេលជាង10ឆ្នាំកន្លងមកនេះលើដំណើរការនៃវិស័យផ្សព្វផ្សាយពិសេសលើប្រព័ន្ធបច្ចេកវិទ្យាដំណាក់កាលពេលបច្ចុប្បន្ននិងទៅអនាគតកិច្ចសហប្រតិបត្តិការរយៈពេលជាង10ឆ្នាំមកនេះបានធ្វើឡើងរវាងទូរទស្សន៍ជាតិកម្ពុជានិងក្រុមហ៊ុន Cambodia Digital TV Co Ltd តំណាងឲ្យទូរទស្សន៍ខេត្តយូណានប្រទេសចិនប្រចាំកម្ពុជាការថ្លែងអំណរគុណនេះធ្វើឡើងក្នុងឱកាសនៃកិច្ចពិភាក្សាការងាររវាងឯកឧត្តមកឹមគុណវឌ្ឍរដ្ឋលេខាធិការក្រសួងព័ត៌មាននិងលោកស្រី Li Xiang ប្រធានចាត់ការទូតក្រុមហ៊ុន Yunnan Media Group ប្រទេសចិននៅព្រឹកថ្ងៃទី5ខែមិថុនាឆ្នាំ2024នាទីស្ដីការក្រសួងព័ត៌មានកិច្ចពិភាក្សានេះឱកាសនេះបានលើកឡើងនូវចំណុចដែលត្រូវបន្តអនុវត្តទៅមុខនិងធ្វើការពិនិត្យឡើងវិញអំពីសកម្មភាពនៃកិច្ចសហប្រតិបត្តិការក្នុងរយៈពេល10ឆ្នាំកន្លងមកនេះតាមរយៈកិច្ចពិភាក្សាការងារនេះដែរភាគីក្រុមហ៊ុន Yunnan Media Group ប្រទេសចិនបានលើកសំណើជាច្រើនពាក់ព័ន្ធការអភិវឌ្ឍការជំរុញឲ្យមានការរីកចម្រើនថ្មី Cambodia Digital TV
ចំពោះសំណើទាំងនេះឯកឧត្តមកឹមគុណវឌ្ឍបានទទួលយកហើយនឹងយកទៅដាក់ជូនឯកឧត្តមនៃភត្រារដ្ឋមន្ត្រីក្រសួងបរិមានដើម្បីធ្វើពិនិត្យនិងសម្រេចឯកឧត្តមរដ្ឋលេខាធិការបានគូបញ្ជាក់ថាក្នុងដំណើរការប្រតិបត្តិនេះពេលកន្លងមកគឺមានបញ្ហានៅការខ្វះចន្លោះមួយចំនួនដែលភាគី Cambodia Digital TV ត្រូវតែបំពេញបន្ថែមដើម្បីធ្វើយ៉ាងណាឲ្យដំណើរការនៃកិច្ចសហប្រតិបត្តិការក្នុងនាមក្រុមហ៊ុនចម្រោះរដ្ឋបំពេញបានស្របទៅតាមកិច្ចព្រមព្រៀងជាពិសេសស្របទៅសភាពការវិវត្តថ្មីថ្មីលើវិស័យបច្ចេកវិទ្យាលើប្រព័ន្ធផ្សព្វផ្សាយបែបទំនើបថ្មី New Media លោកស្រីលីសៀងប្រធានចាត់ការទូតក្រុមហ៊ុន Yunnan Media Group ប្រទេសចិនបានលើកបង្ហាញនៅគម្រោងកិច្ចការងារដែលត្រូវអនុវត្តនាពេលខាងមុខនេះដែល Cambodia Digital TV ទទួលបន្ទុកធ្វើការផ្សព្វផ្សាយដែលមានអ្នកតាមដានទស្សនាតាមបណ្ដាញទំនាក់ទំនងសង្គមរបស់ CDTV និង Yunnan Media Group អាចឈានទៅដល់រហូត120លាននាក់នៅក្នុងព្រឹត្តិការណ៍នៃការរត់ម៉ារ៉ាតុងរវាងចិននិងកម្ពុជាដោយក្រុមហ៊ុន Yunnan Media Group ជាអ្នកទទួលខុសត្រូវក្នុងការគាំទ្រអ្នកវិនិយោគិននិងភ្ញៀវទេសចរចិនមកចូលរួមទស្សនានៃព្រឹត្តិការណ៍នៃការរត់ម៉ារ៉ាតុងនៅអង្គរវត្តខេត្តសៀមរាបនាថ្ងៃទី6ខែសីហាឆ្នាំ2024តាមរយៈព្រឹត្តិការណ៍កីឡាធំនេះខាងភាគី Yunnan Media Group ស្នើឲ្យមានការគាំទ្រពីក្រសួងព័ត៌មានកម្ពុជាព្រោះជាព្រឹត្តិការណ៍សំខាន់មួយក្នុងការទាក់ទាញដល់ជនជាតិចិនដែលរស់នៅលើទឹកដីចិនក៏ដូចជាជនជាតិចិនដែលរស់នៅឯក្រៅប្រទេសឲ្យសម្លឹងមកកម្ពុជាក្នុងការមកវិនិយោគនិងមកទស្សនាកម្សាន្តនៅក្នុងប្រទេសកម្ពុជាស្របតាមស្មារតីនៃកិច្ចព្រមព្រៀងរបស់ថ្នាក់ដឹកនាំប្រទេសទាំងពីរកម្ពុជាចិននៅក្នុងការជំរុញដល់ទំនាក់ទំនងរវាងប្រជាជននិងប្រជាជននៅក្នុងឆ្នាំ2024នេះទូរទស្សនិកជនជាទីគោរពអាយុដំឧត្តមសេនីយ៍ឯកសៅសរឿនប្រកាសជូនក្រុមគ្រួសារសពថ្នាក់ឧត្តមសេនីយ៍ឧត្តមនាវីក្នុងយុទ្ធពលខេមរៈភូមិន្ទចំនួន5គ្រួសារនាព្រឹកថ្ងៃពុធទី5ខែមិថុនាឆ្នាំ2024នេះថវិកាគោលនយោបាយរបស់ក្រសួងកាពិជាតិសម្រាប់បូជាសពចំនួនជាង130លានរៀលត្រូវបានឯកឧត្តមឧត្តមស្នេហ៍ឯកសសរឿនអគ្គនាយករងអគ្គនាយកដ្ឋានយុតិសេវានិងជាប្រធានអនុគណៈកម្មាធិការរៀបចំបុណ្យសពថ្នាក់ឧត្តមស្នេហ៍ឧត្តមនាវីកងយុទ្ធពលខេមរៈភូមិន្ទបាននាំយកមកប្រគល់ជូនក្រុមគ្រួសារសពថ្នាក់ឧត្តមស្នេហ៍ឧត្តមនាវីក្នុងកងយុទ្ធពលខេមរៈភូមិន្ទចំនួន5គ្រួសារទី1ក្រុមគ្រួសារសពឧត្តមស្នេហ៍តូផាន់សុខននាយសេនាធិការរងកងតបជើងគោកទី2គ្រួសារសពឧត្តមស្នេហ៍តូកៅសុធិរិននាយករងទីຈັດការកលយុទ្ធអគ្គបញ្ជាការទី3ឧត្តមស្នេហ៍តូខេងឌីនាយករងនាយកដ្ឋានផលិតសម្ភារៈយោធាអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងកពិជាតិទី4ឧត្តមស្នេហ៍ត្រីប៉ាត់យ៉ានសមាជិកក្រុមការងារស្រាវជ្រាវយុទ្ធសាស្ត្រយោធាអគ្គបញ្ជាការនិងទី5ក្រុមគ្រួសារសពឧត្តមនាវីត្រីសំអុលសមាជិកក្រុមស្រាវជ្រាវយុទ្ធសាស្ត្រយោធាកងតបជើងគោកដែលទទួលមរណភាពនាពេលកន្លងទៅនេះដោយរោគគីពីតដោយក្នុងមីក្រូសាសពទទួលបានថវិកាគោលនយោបាយសម្រាប់ឧបត្ថម្ភបូជាសពចំនួនជាង30លានរៀលក្នុងនាមថ្នាក់ដឹកនាំការពិជាតិឧត្តមស្នេហ៍ឯកសាសរឿនបានពំនាំនៅសមណ្ឌលចិត្តចូលរួមលំលែកមរណៈទុកយ៉ាងក្រៀមក្រំនិងសោកស្ដាយជាទីបំផុតចំពោះការបាត់បង់នៅនីតិហានជាន់ខ្ពស់នៅក្នុងកងយុទ្ធពលខេមរៈភូមិន្ទដែលមានគុំបំណាច់យ៉ាងធំធេងក្នុងបេសកកម្ម
បំរើជាតិមាតុភូមិព្រមទាំងសុខសន្តិភាពនិរយៈពេលកន្លងមករហូតដល់ថ្ងៃអវសាននៃជីវិតឯកឧត្តមសៅសារឿនតាំងជំរាបជូននីតិហានជំនាញគោលនយោបាយសម័យអង្គភាពព្រមទាំងក្រុមគ្រួសារនៃសពថាចំពោះប្រាក់ឧបត្ថម្ភសម្រាប់ពិធីបុណ្យសពនេះគឺជាការគិតគូរដល់ខ្ពង់ខ្ពស់ពីសំណាក់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងពីសម្តេចបិជ័យសេនាធិបាញ់ជាពិសេសសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនីតិកាលទី7និងពីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងកាពិជាតិនៅបន្តយកចិត្តទុកដាក់ជាបន្តបន្ទាប់ចំពោះសុខទុក្ខរបស់កម្លាំងកងយុទ្ធពលខេមរភូមិន្ទនិងដោយបានគិតគូរផ្ទាល់ពីសំណាក់មេបញ្ជាការសម័យអង្គភាពនីមួយៗផងដែរដើម្បីជាការលើកទឹកចិត្តដល់ញាតិមិត្តនិងក្រុមគ្រួសារដែលធ្លាប់មានគុណបំណាច់យ៉ាងធំធេងចំពោះជាតិមាតុភូមិនិងភាពសុខសាន្តជុំប្រជាពលរដ្ឋរហូតប្រទេសជាតិទទួលបាននូវសុខសន្តិភាពជាស្ដាយថ្ងៃនេះគ្រួសារឧត្តមស្នីឧត្តមនាវីទាំង5គ្រួសារកំពុងបំពេញការងារឬចូលនិវត្តន៍ទៅរស់នៅក្នុងសង្គមស៊ីវិលក៏ប្រមុខរាជរដ្ឋាភិបាលក្រសួងកាពិជាតិអគ្គបញ្ជាការនៅតែបន្តដោះស្រាយរបបគោលនយោបាយសម្រាប់ឧបត្ថម្ភថវិកាបូជាសពជាលើកចុងក្រោយទៅតាមដំណាក់កាលនីមួយៗបើទោះបីពុំទាន់ទទួលបានតាមពេលវេលាក្នុងថ្ងៃធ្វើបុណ្យសពយ៉ាងណាក៏ដោយគឺពុំមានការបាត់បង់នៅថវិកាចំពោះក្រុមគ្រួសារសពណាម្នាក់ៗឡើយសូមឯកឧត្តមលោកជំទាវជាភរិយានៃក្រុមគ្រួសារព្រមទាំងនីតិហានជំនាញគោលនយោបាយសម័យអង្គភាពសូមមេត្តាយោគយល់និងអធ្យាស្រ័យចំពោះការផ្ដល់ថវិកាពុំបានទាន់ពេលវេលាឯកឧត្តមអគ្គនាយករងសៅសារឿនសូមឧទ្ទិសបួងសួងដល់ដូចវិញ្ញាណខន្ធឧត្តមស្នីផាន់សុខនឧត្តមស្នីកែសុធិរិនឧត្តមស្នីខេងឌីឧត្តមស្នីបាត់យ៉ាននិងឧត្តមនាវីសំអល់សូមឆាប់បានទៅចាក់កំណើតក្នុងសុគតិភពគ្រប់ជាតិកុំបីឃ្លៀងឃ្លាតឡើយទរតសនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកទៅបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទរតសនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងនៅពេលនេះដែរនាងខ្ញុំរួមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា